មអោនលំទោកាយនិងគោរពជំរាបសួរចំពោះប្រធានគណៈអធិបតីគណៈកម្មការនិងអង្គវេទិកាទាំងមូលជាទីគោរពខ្ញុំបាទឈ្មោះពៅប៉ាសៀនមេអាយុ12ឆ្នាំជាសិស្សមកពីថ្នាក់ទី7កនៃអាសាលារៀនបញ្ញវន្តខ្មែរដែលមានទីតាំងនៅស្រុកស្អាងខេត្តកណ្ដាលក្នុងឱកាសនេះដែរខ្ញុំពិតជាមានសេចក្តីសោមនស្សរីករាយយ៉ាងក្រៃលែងដែលមានកិត្តិយសឡើងមកបកស្រាយនៅប្រធានបទមួយដែលបានលើកឡើងថាប្រទេសមានឯករាជ្យសង្គមមានសន្តិភាពនិងការអភិវឌ្ឍជាការពិតណាស់ឯករាជ្យភាពស្ថិរភាពនិងសុខសន្តិភាពពេញលេញបរិបូរណ៍គឺជាសេចក្តីប្រាថ្នារបស់ប្រទេសនីមួយៗនៅក្នុងសកលលោកវាគឺជាកត្តាដែលជំរុញឲ្យសង្គមជាតិមានការរីកចម្រើនយ៉ាងឆាប់រហ័សអាស្រ័យហេតុនេះហើយបានជាមានទស្សនៈមួយបានលើកឡើងថាប្រទេសមានឯករាជ្យសង្គមមានសន្តិភាពនិងការអភិវឌ្ឍតើទស្សនៈនេះមានអត្ថន័យយ៉ាងជ្រាលជ្រៅដូចម្តេចទៅអង្គវេទិកាទាំងមូលដូច្នេះដើម្បីជ្រាបទីបជួយបំភ្លឺដល់ការបកស្រាយប្រធានបទខាងលើប្រកបដោយខ្លឹមសារស៊ីជម្រៅថែមទៀតនោះជាកិច្ចចាប់ផ្ដើមយើងក៏បីសិក្សាស្វែងយល់អំពីពាក្យកលឹះសំខាន់សំខាន់ជាមុនសិនបើយើងទៅតាមវចនានុក្រមខ្មែររបស់សម្ដេចព្រះសង្ឃរាជជួនណាតបានឲ្យនិយមន័យទៅលើពាក្យនេះថាឯករាជ្យមានន័យថាគឺសេរីភាពពេញលេញបរិបូរណ៍ក្នុងការគ្រប់គ្រងនិងម្ចាស់ការលើខ្លួនឯងរីឯសន្តិភាពគឺសំដៅទៅលើភាពស្ងប់សុខភាពសាន្តត្រាមភាពគ្មានសង្គ្រាមដោយឡែកការអភិវឌ្ឍមានន័យថាការធ្វើឲ្យលូតលាស់និងរីកចម្រើនដូច្នេះហើយប្រធានបទមួយនេះបានក្តោបខ្លឹមសារជារួមថាប្រទេសមួយដែលមានឯករាជ្យភាពគឺជាប្រទេសមួយដែលមិនស្ថិតនៅក្រោមអាណានិគមរបស់ប្រទេសណាមួយនិងគ្មានសង្គ្រាមគឺជាកត្តាចម្បងដែលជំរុញឲ្យសង្គមជាតិមានការរីកចម្រើនដូច្នេះមុននឹងចូលដល់ប្រធានបទខ្ញុំមានសំណួរមួយចង់សួរទៅដល់មិត្តភ័ក្តិទាំងអស់គ្នាថាតើមិត្តភ័ក្តិទាំងអស់គ្នាចង់ឲ្យប្រទេសជាតិមានឯករាជ្យភាពដែរឬទេជាការពិតណាស់មិត្តភ័ក្តិទាំងអស់គ្នានឹងឆ្លើយថាចង់នៅពេលដែលប្រទេសជាតិយើងមានឯករាជ្យភាពប្រទេសជាតិយើងនឹងមានសន្តិភាពរួមទាំងការអភិវឌ្ឍផងដែរជាការពិតណាស់ឯករាជ្យភាពពិតជាមានសារៈសំខាន់ណាស់ដែលមិនអាចខ្វះបានឡើយពោលគឺនៅពេលដែលប្រទេសជាតិមួយមានសន្តិភាពនិងឯករាជ្យភាពគឺជាប្រទេសមួយដែលមានឱកាសគ្រប់គ្រាន់ក្នុងការកំណត់ជោគវាសនារបស់ប្រទេសខ្លួនដូចជាប្រទេសកម្ពុជាបានធ្លាក់ក្នុងអាណានិគមរបស់ប្រទេសបារាំងអស់រយៈពេល90ឆ្នាំចាប់តាំងពីឆ្នាំ1863ដល់ឆ្នាំ1953ហើយរយៈពេលជិតមួយសតវត្សនោះប្រទេសកម្ពុជាបានទទួលនៅរងនៅការគៀបសង្កត់និងការជិះយន់យ៉ាងធ្ងន់ធ្ងរពីបារាំងព្រមទាំងបាត់បង់នៅមោទនភាពទឹកដីមួយចំនួនឲ្យទៅប្រទេសជិតខាងទៀតផងដូចជាប្រទេសឡាវវៀតណាមនិងថៃក៏ប៉ុន្តែក្រោយមកប្រទេសកម្ពុជាក៏បានទទួលនៅឯករាជ្យភាពវិញក្រោមការដឹកនាំយ៉ាងប៉ិនប្រសប់របស់សម្ដេចព្រះបរមវឌ្ឍនកោដ្ឋនរោត្តមសីហនុជាអតីតព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាយើងព្រះអង្គបានទាមទារនៅឯករាជ្យភាពពីបារាំងវិញព្រមទាំងមានឱកាសគ្រប់គ្រាន់ក្នុងការស្ថាបនាប្រទេសឡើងវិញទៀតផងអាស្រ័យហេតុនេះហើយបានជាប្រទេសកម្ពុជាតែប្រារព្ធពិធីបុណ្យឯករាជ្យភាពនៅថ្ងៃទី9ខែវិច្ឆិកាចាប់តាំងពីឆ្នាំ1953មកម្លេះក្រៅពីឯករាជ្យភាពគឺសន្តិភាពរឹតតែជាកត្តាសំខាន់ដែលមិនអាចខ្វះបានឡើយពោលគឺទីណាមានសន្តិភាពទីនោះមានការអភិវឌ្ឍបើសិនជាប្រទេសមួយមិនមានសន្តិភាពផងសួរថាតើប្រទេសនោះអាចនឹងរីកចម្រើនបានយ៉ាងដូចម្តេចទៅអង្គវេទិកាទាំងមូលអង្គវេទិកាជាទីគោរពបើសិនជាប្រទេសមួយមានតែភ្លើងសង្គ្រាមច្បាស់ណាស់ប្រទេសជាតិនោះមិនមានការអភិវឌ្ឍនោះទេដូចជានៅបណ្ដាប្រទេសនីមួយៗនៅក្នុងសកលលោកបានមានសង្គ្រាមជាមួយនឹងប្រទេសជិតខាងបានជួបនៅវិបត្តិដូចជាវិបត្តិសេដ្ឋកិច្ចវិបត្តិសង្គមវិបត្តិនយោបាយនៅពេលដែលប្រទេសជាតិនោះជួបនៅវិបត្តិទាំងនេះប្រទេសជាតិនោះមិនងាយនឹងរីកចម្រើនបានដូចដើមនោះទេសរុបសេចក្តីមកប្រទេសជាតិមួយអាចរីកចម្រើនបានលុះត្រាតែប្រទេសនោះមានសន្តិភាពនិងឯករាជ្យភាពជាមុនសិនប្រធានបទមួយនេះដូចកញ្ចក់ឆ្លុះបញ្ចាំងឲ្យឃើញពីគុណតម្លៃនៃឯករាជ្យភាពជាចុងក្រោយខ្ញុំមានពាក្យស្លោកមួយដែលបានពោលថាសន្តិភាពគឺជាគ្រឹះនៃការអភិវឌ្ឍឬមានសន្តិភាពទៅប្រទេសជាតិមានការអភិវឌ្ឍដូច្នេះខ្ញុំសូមសំណូមពរដល់ប្រជាពលរដ្ឋទាំងអស់ឲ្យខិតខំរៀនសូត្រដើម្បីឲ្យមានចំណេះដឹងកុំឲ្យប្រទេសជាតិមានការឈ្លានពានពីប្រទេសជិតខាងជាពិសេសប្រទេសថៃហើយខ្ញុំមិត្តជាមានមោទនភាពខ្លាំងណាស់ដែលបានកើតជាកូនខ្មែរជ្រកក្រោមម្លប់សន្តិភាពអរគុណសន្តិភាពហើយខ្ញុំក៏សូមថ្លែងអំណរគុណដល់អង្គវេទិកាទាំងមូលដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានការបកស្រាយរបស់ខ្ញុំបាទហើយខ្ញុំក៏សូមជូនពរឲ្យជួបតែពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយសូមអរគុណ។